ដើម្បីទទួលបានចំណេះដឹងពី SARORN DGN សូមចុច Subscribe ចុចលើរូបកណ្ដឹងបន្ទាប់មកចុចពាក្យថា Send me all notification for this channel បន្ទាប់មកចុច Save ជាការស្រេចបាទសួស្តីអ្នកទាំងអស់គ្នាបាទសូមស្វាគមន៍ចូលមកកាន់ Channel SARORN DGN ទាំងអស់គ្នាបាទហើយថ្ងៃនេះផងដែរពី SARORN DGN ក៏មានចំណេះដឹងមួយទៀតហើយយកមកចែកជូនអ្នកទាំងអស់គ្នាបាទហើយតាក់ទងទៅលើចំណេះដឹងផងដែរគឺជារបៀបលុប account Facebook យើងបាទចោលជារៀងរហូតបាទអញ្ចឹងថាតើការលុប account Facebook យើងចោលជារៀងរហូតនោះវាធ្វើដល់របៀបណាអ្នកនរគ្នាសូមចូលទៅតាមដានជាមួយយើងខ្ញុំទាំងអស់គ្នាបាទអូខេអ្នកនរគ្នាជំហានដំបូងអ្នកនរគ្នាធ្វើការចុចបើក Facebook មកបាទនេះបាទបន្តមកទៀតបើអ្នកនរគ្នាមិនទាន់បាន log in ទេអ្នកនរគ្នាធ្វើការ log in ឲ្យហើយមកបាទអូខេនេះaccount Facebook របស់ខ្ញុំនេះគឺបាន log in រួចរាល់ហើយណាអញ្ចឹងអូខេអញ្ចឹងតិចទៀតគឺយើងបាយបាយជាមួយនឹង account Facebook មួយនេះហើយណាអ្នកនរគ្នាបាទអូខេអញ្ចឹងតោះយើងចូលទៅអ្នកនរគ្នាបាទនេះអ្នកនរគ្នាមើលមកខាងលើនេះគឺសញ្ញាត្រេក3នេះតែម្ដងយើងចុចលើវាមកបន្តមកទៀតអ្នកនរគ្នាមកស្វែងរកពាក្យថា account setting បាទនេះអ្នកនរគ្នា account setting អ្នកនរគ្នាចុចលើវាតែម្ដងបាទបន្តមកទៀតអ្នកនរគ្នាចុចទៅលើពាក្យថា generalបាទបន្ទាប់ពីយើងចុច general ហើយអ្នកនរគ្នាមកមើលកន្លែងថា manage account នៅខាងក្រោមនេះបាទយើងចុចមកបាទបន្ទាប់ពីយើងចុច manage account រួចរាល់ហើយបន្តមកទៀតនេះកន្លែង legacy contact បាទយើងចុច legacy contact នឹងមកបាទនេះគឺវាមកដល់កន្លែងនឹងហើយអ្នកនរគ្នាបាទយើងអស់ចុចក្រោមមកបន្តមកទៀតយើងមកមើលកន្លែងពាក្យថា account delete account deletion បាទ account deletion ហ្នឹងយើងចុចទៅលើវាមកបាទបន្ទាប់ពីយើងចុចហើយបាទវាចេញមក3ជម្រើសdelete account in the future ឬក៏ no don't delete មួយទៀត delete after yes delete after that បាទអញ្ចឹងចំណុចដែលយើងត្រូវយកនោះគឺអាខាងក្រោមនេះតែម្ដងណា yes delete after that យើងចុចលើវាមកបាទបន្តពីយើងចុចហើយយើងមិនចាំបាច់ចុច save ទេអ្នកនរគ្នាបាទយើងចុចលឿនមកបាទនេះគឺយើងចុចលឿនមកគឺចេញមកបាត់នេះហើយអ្នកនរគ្នាធ្វើការអស់ចុះក្រោមណាបាទអស់ចុះក្រោមមកបាទអ្នកនរគ្នាអស់ចុះក្រោមបាទសូមរងចាំបន្តិចវាសវាច្រើនអញ្ចឹងវាយូរតិចណាអូខេបាទអ្នកនរគ្នានេះអស់ចុះក្រោមមកបាទសូមរងចាំបន្តិចបាទនេះអ្នកនរគ្នារហូតមកដល់កន្លែង deleting your account ណាអ្នកនរគ្នាមកស្វែងរកកន្លែង deleting your account បន្តមកទៀតអ្នកនរគ្នាចុចកន្លែង permanently deleted យើងចុចមកបាទបន្តមកទៀតគឺវាចេញមកបែបនេះណាអ្នកនរគ្នាហើយយើងអស់ចុះក្រោមទៀតមកបាទយើងមកស្វែងរកពាក្យថា let us know ណាអ្នកនរគ្នាមើលកន្លែងចង្អុលដៃខ្ញុំទៅបាទយើងចុចទៅលើវាមកបាទបន្តមកទៀតកន្លែងនេះគេដាក់ថា confirm Facebook account deletion អញ្ចឹងគេឲ្យយើង confirm លេខកូដ Facebook ហ្នឹងម្ដងទៀតណាអូខេយើងចុចមកបាទឥឡូវយើង confirm លេខកូដតែម្ដងបាទបន្ទាប់ពីយើងបាន confirm លេខកូដរួចហើយអ្នកនរគ្នាចុចទៅលើពាក្យថា submit ណាយើងចុចថយសិនមកនេះកន្លែងពាក្យថា submit នឹងតែម្ដងអ្នកនេះចុចទៅលើពាក្យ submit នឹងមកបាទបន្ទាប់ពីយើងចុចដូចនេះហើយគឺវាចេញសញ្ញា OK ចេះតែម្ដងណាគេដាក់ថា season expire អូខេ please log in again ហ្នឹងហើយអញ្ចឹងនេះ account នេះគឺវានៅរហូតដល់14ថ្ងៃបានវា delete ចោលណាអ្នកនរគ្នាកន្លែងនេះឥឡូវយើងចុច OK មកបាទបន្ទាប់ពីយើងចុច OK ហើយយើងចាំមើលបន្តទៀតអ្នកនរគ្នាបាទសូមបញ្ជាក់ផងដែរថាកន្លែងមិញគឺបើយើងគ្រាន់តែលុបប៉ុណ្្នឹងគឺវានៅចាំរហូតដល់14ថ្ងៃបើវាលុបចោលឲ្យណាប៉ុន្តែយើងមានវិធីមួយទៀតដើម្បីលុបចោលឲ្យយើងមិនចង់ថាទុកឲ្យយូរយើងចង់លុបចោលភ្លាមតែម្ដងអ្នកនរគ្នាបាទអញ្ចឹងគេដាក់ឲ្យមកបែបនេះគឺគេឲ្យយើង confirm ម្ដងទៀតណាគឺគេឲ្យយើងធ្វើការ log in ទៅលើ account Facebook របស់មិញម្ដងទៀតឥឡូវយើងនេះ account នៅខាងលើនឹងតែម្ដងឥឡូវខ្ញុំសូមចុចលើវាតែម្ដងបាទបន្ទាប់ពីចុចហើយគឺវាចេញមកបែបនេះណាអ្នកនរគ្នាបាទ confirm your identity អូខេយើងចុច get start មកបាទនេះវាកំពុងតែដំណើរការហើយអូខេនេះគឺវាមកដល់កន្លែងហ្នឹងហើយអ្នកនរគ្នាបាទអូខេមកដល់កន្លែងហ្នឹងគឺជាពេលដែលយើងសម្រេចចិត្តហើយណាអ្នកនរគ្នាបើសិនថាអ្នកនរគ្នាថាមិនទាន់សម្រេចចិត្តច្បាស់លាស់ទេអ្នកនរគ្នាអាចចុចទៅលើ cancel delete បាទតែបើអ្នកនរគ្នាសម្រេចចិត្តច្បាស់លាស់ហើយអ្នកនរគ្នាចុច confirm delete តែម្ដងណា confirm delete តែម្ដងនេះបើអ្នកមិនទាន់សម្រេចចិត្តចុច cancel deletion តែសម្រាប់ចិត្តរបស់លោកហើយ confirm deletion បាទ អញ្ចឹងជា ម្ដង ទៀតណា អូខេ អញ្ចឹង ខ្ញុំ ធ្វើ ការ ចុច ទៅ លើ ពាក្យ ថា confirm deletion បាទ នៅ ពេល ដែល យើង ចុច confirm deletion គឺ វា load មក បែប នេះ តែ ម្ដង ណា អ្នក នរ គ្នា បន្ត មក ទៀត យើង ចុច log out បាទ ខ្ញុំ ចុច log out អញ្ចឹង account ហ្នឹង គឺ វា ទៅ ហើយ ណា អ្នក នរ គ្នា បាទ បាទ ខ្ញុំ ចុច log out មក បាទ នេះ គឺ វា បាន រួច ដល់ ហើយ អ្នក នរ គ្នា គឺ វា បាន លុប ចេញ ពី បណ្ដាញ របស់ យើង ហើយ ណា ហើយ ទាក់ទង ទៅ លើ ការ លុប នេះ អ្នក នរ គ្នា បាទ ហើយ យើង អាច គេ ឲ្យ យើង សម្រេច ចិត្ត ម្ដង ទៀត ថា តើ យើង លុប ឬ ក៏ មិន លុប អញ្ចឹង ណា អ្នក នរ គ្នា បាទ អូខេ ហ្នឹង ហើយ ហើយ ពី របៀប លុប account Facebook នេះ ជា រៀង រហូត នេះ ក៏ មាន តែ ប៉ុណ្ណឹង ណា អ្នក នរ គ្នា ហើយ អ្នកនរ គ្នា ជួយ ចុច share នៅ video នេះ ម្នាក់ មួយ ផង បាទ ដើម្បី ចែក រំលែក ទៅ ដល់ បងប្អូន ខ្ញុំ ផ្សេង ទៀត ដែល គាត់ មិន ទាន់ ចេះ អំពី របៀប លុប នៅ account Facebook ចោល ជា រៀង រហូត នេះ បាទ ព្រោះ ជួន កាល គាត់ ដូច ថា លេង Facebook យូរ ទៅ ដូច ថា គាត់ ចង់ លុប Facebook គាត់ ចោល ឬ ក៏ Facebook គាត់ មាន ច្រើន អញ្ចឹង ទៅ គាត់ ចង់ លុប ចោល មួយ អញ្ចឹង ទៅ អញ្ចឹង គាត់ អត់ ចេះ លុប អញ្ចឹង ជួយ share ទៅ ឲ្យ គាត់ បាន ចេះ ផង បាទ អូខេ ហើយ ជា ចុង ក្រោយ អ្នក នរ គ្នា ចង់ ជួយ subscribe ទៅ លើ channel SARORN DGN នេះ ម្នាក់ មួយ ផង បាទ ដើម្បី ទទួល បាន នៅ ចំណេះដឹង ថ្មីៗ ពី ខាង យើង ខ្ញុំ ជា រៀងរាល់ ថ្ងៃ ជា បន្ត ទៀត បាទ សូម អរគុណ ច្រើន